សូមស្វាគមន៍មិត្តភក្តិអស់គ្នាដែលនៅក្នុងបណ្ដាញសង្គមយូធូបជាទីគោរពនិងជាទីរាប់អានជាទីអ្នកផលិតផងដែរជាពិសេសគឺមិត្តភក្តិអស់គ្នាដែលចូលចិត្តទស្សនាវីដេអូនិយាយអំពីប្រវត្តិសាស្ត្រខ្មែរអរគុណមិត្តភក្តិអស់គ្នាដែលបានជួយ នៅខណៈនេះខ្ញុំនៅក្នុងនេតិប្រវត្តិសាស្ត្រខ្មែរខ្ញុំបានរំលឹកយកនៅប្រវត្តិស្នេហារបស់ព្រះបាទបរមវឌ្ឍនកោដព្រះបាទនរោត្តមសេនុដែលត្រូវជាសម្តេចឪសម្តេចតាសម្តេចតាទួតនៃយើងជាមួយនឹងអ្នកនាងផាត់កញ្ញុលនិងម្ចាស់ស្រីស៊ីសវត្តពងសានមនីដែលត្រូវជាម្ដាយមីងបាទមកចែកជូនប្រិយមិត្តបាទទុកគ្រាន់អ្នកស្ដាប់និងទេសនាដូច្នេះសូម អ្នកទាំងអស់គ្នារីករាយស្ដាប់ទស្សនាទាំងអស់គ្នាជាកិច្ចបន្តសូមអញ្ជើញស្ដាប់ទស្សនាព័ត៌មានលម្អិតនៅថ្ងៃទី23ប្រាំខែធ្នូឆ្នាំ2946លោកធីបូដូដែលមានតែដែលមកទទួលភារកិច្ជាទេសាភិបាលជាន់ខ្ពស់បារាំងប្រចាំនៅប្រទេសកម្ពុជាតាំងពីថ្ងៃទី12ខែធ្នូឆ្នាំ1936នោះ ត្រូវបានផ្ទេចេញទៅបំពេញភារកិច្ចថ្មីហើយលោកសង់ដឺឡង់ត្រូវចូលជំនួសតែលោកសង់ដឺឡង់មិនបានយកចិត្តទុកដាក់ក្នុងការណែនាំអប់រំព្រះមហាសត្វរោដំសេនុឲ្យប្រព្រឹត្តរឿងស្នេហាផ្ដេសផ្ដាស់ជាមួយនឹងអ្នកមានផាត់កញ្ញុលនោះទេតែព្រះអាយកោព្រះសុធិរស់បានបង្ខំព្រះអង្គឲ្យផ្ដាច់ទំនាក់ទំនងស្នេហាជាមួយអ្នកមានផាត់កញ្ញុលឲ្យបានដោយទ្រង់មានបំណងចង់ឲ្យព្រះមហាសត្វព្រះនោតា ជាចៅទ្របស់ទ្រង់ទៅរៀបអភិសេកជាមួយនឹងម្ចាស់ស្ត្រីវ័យក្មេងម្នាក់និងមានសម្រស់ស្រស់ប្រិមប្រិយរបស់ប្រទេសថៃឯណោះព្រោះព្រះអាយកោព្រះសុធិរស់ធ្លាប់ទៅសិក្សានៅប្រទេសថៃកាលនៅយុវវ័យហើយទ្រង់ក៏ជារាជវង្សមួយអង្គដែលនិយមចូលចិត្តថៃជាងបារាំងផងដែរដោយឡែកសម្រាប់ម្ចាស់ស្ត្រីស៊ីសវត្តកុសុមៈនារីរតន៍សេរីវឌ្ឍនាជាព្រះមេដាវិញបានជំទាស់ជាដាច់ខាតមិនឲ្យព្រះមហាសត្វរោដំសេនុរៀបអភិសេក រៀបការជាមួយនឹងស្រីណាម្នាក់ឡើយដោយព្រះនាងជឿជាថាព្រះមហាសត្វរោដំសេនុជាព្រះនតាចៅរបស់ព្រះនាងមិនទាន់អាចជោគមហេសីបានទេប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយពេលនោះព្រះមហាសត្វរោដំសេហនុមិនក្រាន់តែមានព្រះទ័យស្នេហាយ៉ាងជ្រាលជ្រៅចំពោះអ្នកមានផាត់កញ្ញុលម្នាក់ប៉ុណ្ណោះទេគឺនៅក្នុងឆ្នាំ1946នោះដែរព្រះអង្គក៏បានសព្វព្រះទ័យជាមួយនឹងព្រះអង្គម្ចាស់ស្ត្រីព្រះនាងស៊ីសវត្តពងសានមនីដែលទើបមានវ័យ15
បាទតុនភ្លន់របស់ម្ចាស់ស្ត្រីដ៏ក្មេងខ្ចីអង្គនេះព្រះអង្គបានតតឃើញនៅពេលព្រះមេត្តាព្រះនាងគឺអ្នកមនាងខុនណាត់ដែលជាមហេសីរបស់ព្រះបរមសពព្រះមុនីវង្សដែលនោះនាំព្រះអង្គមកបង្អួតសម្រស់នៅមុខព្រះភ័ក្រព្រះអង្គក្នុងព្រះបរមរាជវាំងដោយយកលេខថានាំព្រះនាងមកថ្វាយបង្គំសម្ដែងការគួរសមចំពោះម្ចាស់ស្ត្រីស៊ីសវត្តកុសុមៈនារីរតន៍សេរីវឌ្ឍនាជាព្រះមេត្តារបស់ព្រះអង្គដែលជាអ្នកមើលខុសត្រូវលើបត្រ
ដែលមានស្នេហាបែបនេះជាដាច់ខាតបាទចឹងពុកសានមនីនេះគឺជាប់សាច់ឈាមម្ដាយមីងរបស់ព្រះអង្គថែមទៀតបាទចឹងពុកសានមនីនេះគឺជាប់សាច់ឈាមម្ដាយមីង ពួកគេមិនសប្បាយចិត្តចំពោះព្រះមហាក្សត្រដែលមានស្នេហាបែបនេះជាដាច់ខាតមិនតែប៉ុណ្ណោះមន្ត្រីបារាំងខ្លះបានទម្លាយរឿងស្នេហាស្រូវនេះ
ទៅជូនលោកឧត្តមនាវីសង្ឃដឹកគូអគ្គទេសាភិបាលបារាំងប្រចាំមណ្ឌលចិនដែលនៅទីក្រុងព្រៃនគរនោះបានឲ្យជ្រាបផងដែរក្រោយពីលោកសង្ឃដឹកគូទទួលបានតំណែងនេះភ្លាមលោកក៏បានសម្រេចបដូរផ្លាស់លោកសង្ឃដឡង់ដែលមកបំពេញតួនាទីជាទេសាភិបាលជាន់ខ្ពស់នៅកម្ពុជាកាលពីចុងឆ្នាំ1965ចឹងដោយសារលោកសង្ឃដឡង់នោះមិនមានសមត្ថភាពក្នុងការណែនាំអប់រំព្រះអង្គ ព្រះមហាក្សត្រនរោត្តមសេនុបានដាក់លោកសាប់អាម៉ង់លេគូតជេឲ្យមកកាន់តំណែងជាទីសាភិបាលជាន់ខ្ពស់នៅកម្ពុជាចំនួនវិញចាប់ពីថ្ងៃទី2ខែមីនាឆ្នាំ1943ពេលបានមកកាន់តំណែងជាទីសាភិបាលជាន់ខ្ពស់នៅកម្ពុជាភ្លាមលោកគូជេបានធ្វើការស្ដីបន្ទោសទៅលើអង្គព្រះមហាក្សត្រនរោត្តមសេនុយ៉ាងចាស់ដៃ ពីបញ្ហាស្នេហាជាមួយនឹងព្រះមេចាស់ស្រីស៊ីសវត្តពងសានមនីនោះហើយព្រះបិតារបស់ព្រះអង្គក៏បានគ្រប់គ្រងការស្ដីបន្ទោសរបស់លោកគូជីនោះនោះដែរតែទោះបីជាដឹងថាលោកទីសាភិបាលជាន់ខ្ពស់ព្រះមេតាបិតាស្ដីបន្ទោសយ៉ាងណាក៏ដោយក៏ព្រះមហាក្សត្រនរោត្តមសីហនុមិនអាចដាច់ប្រទេសស្នេហាពីមេចាស់ស្រីស៊ីសវត្តពងសានមនីបានដែរ ព្រះអង្គព្យាយាមតាក់ទាញព្រះតីព្រះមេត្តាបិតាឲ្យយកជុលដល់មជ្ឈដ្ឋស្ត្រីពងសានមនីរហូតដល់ព្រះអង្គទូលព្រះមេត្តាបិតាថាដើម្បីបញ្ចប់នៅពាក្យនឹងនាពីមជ្ឈដ្ឋានទាំងឡាយចំពោះទំនាក់ទំនងស្នេហានោះព្រះអង្គសូមរាជានុញ្ញាតរៀបអភិសេកជាមួយនឹងមជ្ឈដ្ឋស្ត្រីពងសានមនីឲ្យពេញមុខជាសាធារណៈនឹងតាមប្រពៃណីតែម្ដងដូច្នេះព្រះមេត្តាស៊ីសវត្តក៏សមនារីរតសិរីវឌ្ឍនាភ្ញាក់ស្រឡាំងកាំងហើយលន់
ព្រះបរមរាជវាំងនៅនាកណ្ដឹងដែរថាម្ដាយរបស់នាងបានបោកប្រាស់ព្រះមហាក្សត្រមុនីវងដល់អររបស់យើងដោយលួចស្នេហាជាមួយនឹងបុត្រារបស់ព្រះអង្គគឺទ្រង់មនីរិទ្ធបាទបាននេះគឺជារឿងរ៉ាវបាទដែលតាក់ទងទៅនឹងប្រវត្តិស្នេហាដ៏ជូរចត់របស់បាទសម្ដេចបាទព្រះបរមកោដ្ឋ បានរោដំសេនុដែលត្រូវជាសម្ដេចតាបាននឹងសម្ដេចតាទូតបាទនៃយើងនៃប្រជាជនខ្មែរយើងបាទជាមួយនឹងអ្នកអង្គម្ចាស់ស្រីស៊ីសវត្តពុងសានមនីហើយក្នុងនោះផងដែរគឺថាមានការរៀបរៀងបាទពីសំណាក់បាទទេសាភិបាលរបស់ហ្វរាំងដែលបានមកប្រចាំនៅក្នុងប្រទេសកម្ពុជាប៉ុន្តែដោយសារតែសេចក្តីស្នេហាបាទមិនអាចខ្វាត់ខៀង ព្រះអង្គបានឡើយដូច្នេះក៏បានធ្វើការសម្រេចអភិទ័យបាទបានរៀបអភិសេកជាមួយទៅនឹងម្ចាស់ស្ត្រីស៊ីសវត្តពុងសានមនីបាទសូមជម្រាបថាតាមរយៈតកតទៅនឹងអត្ថបទនេះគឺខ្ញុំបាទមិនមានបាទចេតនាបាទចង់បកស្រាយតកតទៅនឹងរឿង អាស្រូវរបស់ព្រះមហាក្សត្រដែលត្រូវជាសម្ដេចតាសម្ដេចតួនាទីយើងទេប៉ុន្តែគ្រាន់ថាជាការបកបាទការលើកឡើងដើម៍ឲ្យមតិប្រិមិត្តទូទាំងនិកជនបានដឹងនិងទទួលបានជ្រាបនៅព័ត៌មានបាទជាទូទៅរឿងរ៉ាវដែលតកតងទៅនឹងរឿងអាស្រូវដែលតកតងទៅនឹងព្រះមហាក្សត្រគឺត្រូវបានលាក់កំបាំង បានលះកំបាំងទាំងស្រុងដោយមិនអាចបញ្ចេញបានទេដោយសារតែគឺប៉ះពាល់បាទដោយសារតែរឿងអាស្រូវវាធ្វើឲ្យប៉ះពាល់ដល់ព្រះកិត្តិនាមរបស់ព្រះអង្គផងដែរបាទពីព្រោះកាលដែលព្រះអង្គកាលដែលទ្រង់នៅជាម្លប់ដល់កូនចៅចៅទួតនៃយើងគឺទ្រង់បានរួមរួមជាតិនិងមានអាសនាដៃជាច្រើនបាទសម្រាប់ប្រទេសកម្ពុជានិងសម្រាប់ប្រជាជនក្នុងផ្នែកផងដែរ ដូច្នេះថ្មីតបតែព្រះអង្គសោយទីមង្គតជាណែកដីក៏ប៉ុន្តែនៅក្នុងអារម្មណ៍នៅក្នុងចិត្តរបស់ប្រជាជនខ្មែរទូទៅនៅតែមានព្រះអង្គជានិច្ចបាទជារៀងរហូតបាទមិនភ្លេចទេអ្វីដែលជាស្នាដៃរបស់ព្រះអង្គក្នុងនោះយើងឃើញថាព្រះអង្គមានស្នាដៃធំធំយ៉ាងច្រើនអ្វីដែលជាទឹកតាសម្រាប់ប្រវត្តិសាស្ត្រគឺយើងឃើញហើយគឺថ្ងៃទី 9 ខែវិច្ឆិកាឆ្នាំ 1853ដែលជាជោគជ័យមួយដ៏ធំរបស់ព្រះអង្គ បាទដែលបានបណ្ដេញបាទជនឃ្លានពៀនជនកុម្មុយនីសបាទចេញពីប្រទេសយើងគឺ
bà rằng này anh được này dương đường ốc ní bà mình lịch thì đại quân bằng này đã thông thế nhỉ và xem rạp ở con cháu cháu tuốt mà nấu chụp đoàn cơ đó cứ rụt bàn miền xoắn được thiệp bà cả nạ bên này phong đá cứ nhóm bà xong được chọc nơi bộ miền đi tầm nâng chọc hai bữa sân trên miền ca khó xong đường ốc ní cầm bân kháng cơ bị tố là đâm bay bơ ca tích tiên được giả thạp ná bà đâm bay ca áp bí vọt tới một đường ốc ní bà nhóm đường rung chấm ca cầm bân rồi bọc vòng ốn đâm bay bơ ca tích tiên giả thạp ná bà cả nạ bên này cứ nhóm xong chụp riêng liên đường ốc ní đập năng hay dương đường chụp kia là video và to và to tiết bạn đâu có nông channel bà đưa con nông tour tốt bà có vật sạc mà này bà.